បាទនេះ Keeway SR ម៉ាស៊ីន125ឆ្នាំ2026អានេះមកទឹកស្លាកលេខណាបាទនេះទៅចូលម៉ូតូស្អាតហ្មងសនំស៊ីនទាំងអស់បាទអត់ប៉ះអត់បុកទេហើយគីឡូទៅបាន2000គីឡូទេបាទឥឡូវយើងកែលេងចង្គៀងវាមុខឲ្យវាលយម្ដងអានេះភ្លើង LED ណា Demi បាទគាត់ LED បាទភ្លើងតាគុក LED ដាក់ទៅនិយាយទៅកាន់តែស្អាតហ្មងរូបរាងបាទហើយភ្លឺល្អពេលយប់អានេះអឺបើសិន125ជាអត់ចាំបាច់ប្រើពាក់មីណាចឹងបងប្អូនអាចមកសាកបានបាទម៉ូតូស្អាតចឹងសម្រាប់ SR 125យើងអស់ថ្មីហើយនៅតែមួយទឹកទឹកចូលឯបាទនេះ2026មានជើងចាប់ទូរស័ព្ទឲ្យសាច់ទៀតបាទមាន USB សាកថ្មពេលធ្វើដំណើរផ្លូវឆ្ងាយកប់ free ឲ្យលេងកប៉ែនប្រៃឲ្យអស់លេងបាទអែម ក្នុងម៉ាស៊ីនគឺនៅអែបអស់ទឹកថ្នាំដូចថ្មីចាំបងប្អូនចាប់អារម្មណ៍អញ្ជើញមកមើលនៅផ្ទាល់នៅហាងបាទបងក៏តុនជាបងកាញ់ជីទួដែរអានេះកុងទ័រ digital ពេញទៀតណាបាទនេះគីឡូស៊ីនហ្មងយើងធ្វើការទេ2000គីឡូបាទ16អែមកញ្ចក់ខ្ញុំដូរកញ្ចក់ថ្មីឲ្យបាទនេះបែកកញ្ចក់អញ្ចឹងបងប្អូនចង់បានកញ្ចក់ចុងដៃក៏បានដែរយើង free ឲ្យកញ្ចក់នៅចេះក៏បានកញ្ចក់ចុងដៃក៏បានបាទ ទៅនៅណៃល្អបាទចៅរងអាចមកមើលនៅខេមី3.1បានណាបាទបាទអរគុណបាទ។